สวัสดีครับគ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញមកគ្នាអំពីរបៀបនៃការដំឡើង font នៅក្នុង iOS បាទអញ្ចឹងកុំឲ្យខាត់ពេលយូរជាដំបូងយើងត្រូវចាប្រែទូរស័ព្ទយើងជាមុនសិនបាទទៅមកអ្នកគ្នាចូលក្នុង site នេះបាទបន្ទាប់មកអ្នកគ្នាស្វែងរកវាពាក្យថា beta font 3 បាទនេះបាទពី beta font 3 បាទទៅមកអ្នកគ្នាចុច install តែខ្ញុំ install រួចហើយអញ្ចឹងខ្ញុំមិនបាច់ install ទៀតទេបន្ទាប់មកអ្នកគ្នាចូលទៅក្នុង App Store អ្នកគ្នាចូលទៅតម្លើងកម្មវិធីមួយដែលមានឈ្មោះថា iPhone ចាំភ្លេចiPhone បាទហើយសើបាទនេះនៅខាងលើនេះបាទរសារតែខ្ញុំបានដំឡើងហើយអញ្ចឹងខ្ញុំមិនបាច់ដំឡើងទៀតទេបាទសម្រាប់មិត្តរបស់គ្នាដែលមិនទៅបានដំឡើងសូមដំឡើងមកបន្ទាប់មកអ្នកនរគ្នាចូលទៅរក font ដែលអ្នកនរគ្នាចង់ដាក់មកបាទសម្រាប់ខ្ញុំមាន font មួយបាទអូខេនេះសូមចូលទៅរក font មកសូមយក font នេះទៅចុច download មកទៅពីមិត្តរបស់គ្នាចុច download បានហើយវានឹងចេញបែបនេះបាទចេញបែបនេះបាទអញ្ចឹងមិត្តរបស់គ្នាចុចពាក្យរមងមិត្តរបស់គ្នាអាចចូល copy មិនចូលក្នុង falsa ក៏បានដែរបាទ copy ចូល falsa នេះបាទអញ្ចឹងមិត្តរបស់គ្នាពលា font ហ្នឹងទៅមកមិត្តរបស់គ្នាចុចលើពាក្យ edit ចុចមក open with បាទ iPhone បាទទៅមកវាមិនដឹងយើងមកចូល iPhone បាទទៅមកវានឹងចេញពាក្យ file ហ្នឹងបាទអញ្ចឹងចេញ file ហ្នឹងមកយើងចូលទៅរកនេះចេញពើខៀវអញ្ចឹងបាទហើយបន្តចុច install ហើយចុច allow ពេលនឹងឡើង profile ចូលទៅក្នុង setting របស់យើងបាទនេះបាទអញ្ចឹងចុច install ដាក់ passcode របស់មិត្តគ្នាមកអូខេហើយ install បាទ install ហើយចុច done ទៅមកមិត្តគ្នាអាចបិទបានបាទបិទលើមកចូលក្នុង home មកហើយមិត្តគ្នាមកបើកក្នុង beta font 3ចាំតែបាទ
ទៅមកចូលពាក្យថា Traffic Phone ហើយចូលទៅរក phone ដែលយើងតម្លើងមកមិញបាទនេះបាទអាក្បាលធំខ្មែរហែនបាទអូខេទៅមកមកខ្ញុំចុច respring បាទគឺជាការស្រេចបាទសម្រាប់បើសិនជាមើលបងប្អូនមានចម្ងល់អាច comment នៅក្រោមវីដេអូខ្ញុំបាទសូមកុំភ្លេចជួយ like និង subscribe នៅ channel របស់ខ្ញុំបាទផងបាទសូមអរគុណច្រើនសូមជម្រាបលាបាយបាយ